អាឡូជំរាបសួរលោកពូ អាមានកាយ លោកពូចង់មិញឃើញកវិនអ៊ូអចង់តោងកម្មវិធីយ៉ាងមែនលោកពូ អេអញចង់ខលទៅស៊ូសំណេះសំណាលតិចឯងក៏មិនលើកអា អូមិញអាឡៃតែនិយាយមួយតារាល្បីអញ្ចឹងតារាបន្ទាប់គេឲ្យក្រោយសិន អេបើនិយាយមួយតារាល្បីវានិយាយមាននីតិផងអាកុំនិយាយតាមខ្សែពេកអាអូខេលេខអញទេទៅឯងមិនចង់លើកមែនអីលេខ លេខប្រហែលលេខហ្នឹង តែមានប្រហែលរងថ្ងៃក្នុងខ្លួនឯងសម្បើមែនឯង អេសល់ឡានមួយដែរទុកជិះលេង អាម៉ាស់ថេងនឹងធ្វើហើយណាអាម៉ាស់ថេងឲ្យលុយជាងរូបណាអាម៉ាស់ថេងក្រោយហ្នឹង វាយដូរ M4 វិញបានទៀតឡើយ អើកុំឲ្យពាក់ជាងនៅបានណា អើយរើអាវពាក់ឲ្យបានរើអាវហែកទៀតឲ្យបានសិនចាំនិយាយត នៅសល់អាវមួយទៀតប៉ះមួយបាសផ្សេងថ្ងៃ21នេះអាពៅ អាវហ្វេងឯងអាវហ្វេង អាវ2រៀលឯងនិយាយមែនខ្ញុំហែកឲ្យជូនរៀបចោលទៀតខ្ញុំមើលទៅ យោមើលសំដីវាអាវហ្វេកទៀតអានេះអានេះតនាំទៅស្ទវាបានដឹងអានេះ អាមួយ2រៀលអាប៉ាត្រូន3រៀលខ្ញុំហ៊ានហែកទេហ្មងអា2រៀល អាពៅ100ជាងអាពូន 100ជាង តែទូរស័ព្ទបងមលួគេអត់តដាច់ទេតែហ៊ានទិញអា100ជាង អាទៅធ្វើមិនយើងគ្រប់ត្រូលក្លឹបយើងស្រឡាញ់ឯង អូមែនអូម្យ៉ាងដែរការថាអាហ្នឹងអើយ10000បាត 100 អូ100បាត 100បាត សំដីឯងដូចជាដូចជាមិនស័ក្តិសមនោះប៉ុន្តែកម្មវិធីនេះជួយមិនបានគេត្រូវយកឲ្យទៅធ្វើកម្មទៅធ្វើពិធីករអញយល់កម្មវិធីមិនចឹងវិធី ឥឡូវឥឡូវចេះតែកម្មវិធីខ្ញុំ sponsor អឺទូតាចឯង នេះ sponsor 2នេះ ខ្ញុំឆ្ងល់ PN ទទួលគេប៉ុណ្ណាណីអានោះមិនជាចម្ងល់យេបុគ្គលិកគេរាប់ពាន់រាប់ម៉ឺននាក់ វាដូចខ្វះមនុស្សយកទៅធ្វើពិធីករយកយកក្មេងដែរមិនលេងក្មេងឡាយបាល់លេងហ្គេមហ្គេមហ្គេមស្រួយទៅធ្វើយ៉ាងកើត អឺយ៉ាងហើយណាគឺគេមាន sponsor 2នៅក្រោយខ្នងនេះនេះយាយបាល់មាន sponsor បាន អត់មានមិន កម្មវិធីនេះបើនៅតែបន្តយកឲ្យចាំឲ្យលេខ3ខែទីគឺរលីកបានរូបពីផែនដីហ្មង អូ មួយអាទិត្យទៀតទេ មួយអាទិត្យទៀតទេអត់មាន3ខែតទេអត់មាន3ខែតទេអាទិត្យក្រោយហ្នឹងដាច់តែមួយអាទិត្យក្រោយហ្នឹងឯង អើដឹងខ្លួនដល់លោអាពឹង